ម៉ូតចកាតរៀនណាគេវៃតរៀនអាបុកហើយតរៀន1គីឡូប៉ុន្មាន1គីឡូប៉ុន្មាន60000 20000ណានេះចកាតរៀន1គីឡូប៉ុន្មានហៀបើខ្ញុំសុំទិញអីថ្លៃ1គីឡូប៉ុន្មានណាទៅប្រម៉ូតដើមផ្សេងទៀតទេណោះដើមផ្សេងទៀតទៅប្រម៉ូតអីគេមើលតិចទេ 10000ទៅ មួយប្រហែលហៀ 1 6 ចុះទៀតអត់ហៀនោះដើមទៀតទៅប្រម៉ូតអីគេស្គាល់ដើមតរេនតិចមើលមានប្រហែលដើមហើយក្នុងមួយចការហ្នឹងមានប្រហែលដើម 30000 មាន30000នោះអូដើមផ្លែតរេនទុំនៅហៀ ទុំអើយ ទុំនៅអញ្ចឹងហ៎ ទៅធ្វើធំ អូនេះ អត់តែខ្ញុំ ដើមតរេនបងប្អូនខេត្តរតនគិរី អត់ទេនោះអត់ដល់នេះទួយនេះទួយមកទួយអើយ នោះ អាយកនេះនេះមែនទៅយកនេះ ទុំនៅហៀទុំនៅហៀហើយលក់មួយប៉ុន្មានដែរ1គីឡូប៉ុន្មានហៀ 30000 30000ក៏20000ហៀ 30000 30000ចុះទៀតអត់ហៀចុះទៀតអត់ បាច់ទេយកបេះហើយហ្មង ហ៎ បេះហើយហ្មង មុតដៃហៀមុតដៃធ្លាក់ឡើយ ទេទេ នេះ ថ្លៃ អូផ្លែច្រើនណណ អត់ នេះនៅលើផ្លែរឿងច្រើនខ្លាំងណាស់នៅលើ ថ្លៃអើយ20000 ផ្លែហើយ20000អូ ពាន់លុយលុយពីរប៉ុណ្ណាលើគេ